អូខេសួស្តីបងប្អូនថ្ងៃនេះខ្ញុំធ្វើការមកប្រាប់ពីរបៀបបង្កើត password ឡើងវិញនៅលើ app របស់ drone Seafly Fan Mini ឬក៏ Fan Mini 2ដែល Seafly Fan Mini គេប្រើ app ឈ្មោះថា Seafly Go រីឯ Seafly Fan Mini 2គឺប្រើ app ឈ្មោះថា Seafly 2ណាបាទនេះអានេះ Seafly 2បាទនៅរបស់ Fan Mini 2 Seafly Go សម្រាប់ Fan Mini 1បាទគេហៅ Fan Mini បាទអញ្ចឹងកុំឲ្យកាត់ពេលយូរយើងចូលទៅក្នុងតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលចាំ password យើងវាយតែកន្លែងនេះមកណាវាយ email របស់យើងហើយវាយ password តែសម្រាប់បងប្អូនដែលភ្លេចណាបងប្អូនដែលភ្លេច password នេះនេះនេះកន្លែងគេដាក់ forget password ដែរបងប្អូនចុចវាមកសំខាន់គឺយើងស្គាល់ email របស់យើងណាអញ្ចឹង email ដែលយើងភ្លេច password ហ្នឹងតើវាឈ្មោះអីគេអញ្ចឹងបងប្អូនលើកឧទាហរណ៍ដាក់របស់ខ្ញុំណាអញ្ចឹងបន្ទាប់ពីយើងវាយ password កន្លែងនេះហើយបងប្អូនចុចកន្លែង send password reset link បាទអញ្ចឹងពេលចុចមកបាទចុចអូខេអញ្ចឹងវានឹង send code ណា code យើង reset password ហ្នឹងចូលទៅ email បាទខ្ញុំមើល email របស់ខ្ញុំសិនអូខេបាទចេញមកហើយនេះអញ្ចឹងបងប្អូនចុចទៅកន្លែងហ្នឹងមកបាទចុចនៅកន្លែង link កន្លែងហ្នឹងមកវានឹងចេញពាក្យថា reset បាទreset password នេះវានឹងមកដល់កន្លែង reset password របស់ app Seafly អញ្ចឹងបងប្អូនគ្រាន់តែដាក់មកនេះកន្លែងទី2និងទី3ហើយគេដាក់ password ហើយនឹង confirm password អញ្ចឹងយើងវាយ password ឡើងវិញណាឡើងវិញនេះយើងត្រូវចាំបាទអូខេអញ្ចឹងខ្ញុំចុចពាក្យថា reset password អញ្ចឹងនៅពេលដែល reset password វានឹងចេញដាក់ your password has been reset អញ្ចឹងយើងចុចវាហើយបងប្អូនអាចត្រឡប់ទៅក្រោយវិញណាបាទត្រឡប់ទៅក្រោយវិញមកព្រោះយើងឃ្លីអានឹងចោលបន្ទាប់មកយើងចូលមកខាងមុខបាទយើងចូលទៅខាងមុខយើងវាយ email ចាស់យើងហ្នឹងបាទបន្ទាប់មកយើងវាយ password យើង reset មកញោមបាទវាយរបស់ខ្ញុំទេបាទអូខេអញ្ចឹងបន្ទាប់ពីខ្ញុំវាយ password ហើយខ្ញុំចុច login នេះ login line នេះប៉ុន្តែមុនចុចនេះចុចមើលបងប្អូនមើលខាងក្រោមនេះកុំភ្លេចតែចុចអត់ចុចអាហ្នឹងទេអត់គ្រីអាហ្នឹងទេចុចអត់ទៅទេអញ្ចឹងយើងគ្រីអស់ហើយយើងចុច login line នេះចាំមើលចូលអត់ណាចូលបានទេអញ្ចឹងងាយៗទេមិនពិបាកទេសម្រាប់បងប្អូនមានចម្ងល់អីនឹងអាចឆាតសួរខ្ញុំបន្ថែមមកខ្ញុំធ្វើការជាយានការជាវីដេអូសម្រាប់បងប្អូនមានចំណងលោះស្រាយឲ្យចឹងណាអូខេអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេអរគុណច្រើន